សង្គមសាជាថ្មីប្រិមិត្តជាទីគោរពនិងជាទីមេត្រីមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះវគ្គព័ត៌មានអន្តរជាតិដូចខ្ញុំបាននឹងធ្វើការផ្តល់ជូនលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់សំខាន់ផងដែរដូចយើងផ្ដើមព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងរាត្រីនេះតកតងទៅនឹងលោកស៊ីជំរុញការជឿទុកចិត្តតចាក់កាន់តែខ្លាំងជាមួយនឹងវៀតណាមបន្ទាប់ពីទីក្រុងហាណូយកាន់តែខិតជិតស្និទ្ធជាមួយនឹងទីក្រុងវ៉ាស៊ីនតោនប្រទេសចិននិងវៀតណាមដែលជាគូប្រជែងមានអាយុការរាប់សតវត្សមានភាពតានតឹងជាមួយជាយូរមកហើយការទៀមហើយលើការទៀមទាចំនួននៅក្នុងសមុទ្រចិនខាងត្បូងកាលពីថ្ងៃអង្គារភាគីទាំងពីរបានព្រមព្រៀងគ្នាក្នុងការកសាងទំនុកចិត្តនិងការពង្រីកកិច្ចសហប្រតិបត្តិការពលគឺត្រឹមតែប្រមាណខែបន្ទាប់ពីទីក្រុងហាណូយធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងរបស់ខ្លួនជាមួយនឹងទីក្រុងវ៉ាស៊ីនតោននៅក្នុងកិច្ចប្រជុំកម្ពុជានៅក្នុងទីក្រុងហាណូយមេដឹកនាំចិនស៊ីជីនពីងនិងមេបក្សកុម្មុយនីសវៀតណាមលោកង្វៀនភូចុងបានអំពាវនាវឲ្យមានការពង្រឹងទំនាក់ទំនងយុទ្ធសាស្ត្ររបស់ពួកគេដោយបានយល់ព្រមសហការលើបញ្ហាជាច្រើនលើការល្បាតដែនសមុទ្ររហូតដល់ការទប់ស្កាត់ពាណិជ្ជកម្មនិងឧក្រិដ្ឋកម្មនៅក្នុងអ្វីដែលផ្សព្វផ្សាយរដ្ឋចិនបានសាទរជាថ្មីទីតាំងនៃទំនាក់ទំនងរវាងប្រទេសខាងរបៀងប្រទេសជិតខាងដែលគ្រប់គ្រងដោយកុម្មុយនីសមេដឹកនាំទាំងពីរក៏បានសន្យាថាការនឹងកសាងសហគមន៍ជាមួយនឹងអនាគតរួមគ្នានេះបើយោងតាមសេចក្តីថ្លែងការណ៍ចេញផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយផ្លូវការរបស់ភាគីទាំងពីរបន្ទាប់ពីកិច្ចប្រជុំរបស់ពួកគេនៅក្នុងទីក្រុងហាណូយកាលពីល្ងាចថ្ងៃអង្គារសារព័ត៌មានរដ្ឋវៀតណាម VNA បានដឹងថាលោកជុងបានហៅដំណើរទស្សនកិច្ចរបស់លោកស៊ីថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីមួយនឹងធ្វើឲ្យទំនាក់ទំនងរវាងបកកុម្មុយនីសនិងប្រទេសទាំងពីរឡើងដល់កម្ពស់ថ្មីមួយទៀត។